Nhâm lại bơ pi đông không thì sắp đá chui bằng con sau có việc bằng cô đằng ách ផ្លែប័រគឺជាផ្លែឈើសម្រាប់បំពន់សុខភាពហើយបើពុកម៉ែបងប្អូនរបស់គ្នាញ៉ាំពីដងក្នុងមីសប្តាហ៍នោះມັນត្រឹមតែជួយបំពន់សុខភាពទេថែមទាំងជួយដល់សុខភាពបេះដូងជាពិសេសនោះជួយកាត់បន្ថយហានិភ័យនៃជំងឺសរសៃឈាមបេះដូងផងដែរព្រោះថានៅក្នុងផ្លែប័រនេះគឺសម្បូរទៅដោយជាតិសរសៃសារធាតុចិញ្ចឹមខ្លាញ់ល្អដែលជួយកាត់បន្ថយ cholesterol ហើយក្នុងនោះក៏មាន potassium និងម៉ាញ៉េស្យូមផងដែរដែលជួយទៅដល់មុខងារសាច់ដុំជាពិសេសន